្នាក់ជំនុំជាទីមេត្រីនៅរៀងរាល់ចុងសប្តាហ៍ពលគឺនៅថ្ងៃសៅរ៍នៅថ្ងៃអាទិត្យនៅទីធ្លាហាត់ប្រាណតាមបណ្ដោយដងស្ទឹងនៅក្បែរនឹងព្រះរាជអំណាចគឺមានការរៀបចំនៅផ្សារណាត់មួយដើម្បីឲ្យប្រជាពលរដ្ឋគាត់បានទិញនៅបន្លែមានសុវត្ថិភាពនិងក៏ជាការជំរុញឲ្យកសិករគាត់មានទីផ្សារផលិតនិងទីផ្សារក្នុងការលក់ចេញរបស់ពួកគាត់អររយៈពេលប្រមាណជា3ខែហើយដែលផ្សារណាត់នេះបានដំណើរការយើងចង់ដឹងកាន់តែច្បាស់អំពីកម្មវិធីបំណងនៃការបង្កើតឡើងនៃផ្សារណាត់នេះរួមជាមួយនឹងអត្ថប្រយោជន៍ទៅថ្ងៃអនាគតទៀតយើងជួបជាមួយនឹងលោកគួនកំលីលោកគឺជាប្រធានមន្ត្រីពាណិជ្ជកម្មខេត្តសៀមរាបតតែម្ដងជួបជាមួយលោកបាទជំរាបសួរលោកគំលីបាទសូមអរគុណលោកគំលីនៅខាងក្រៅខ្ញុំនេះឃើញថាមានទាំងប្រជាពលរដ្ឋមានទាំងកសិករអ្នកលក់ដូរគាត់បានរៀបស្តង់ត្រឹមត្រូវហើយឃើញថាកម្មវិធីមានការមកមានញឹករយៈពេលប្រហែលជារៀងរាល់សប្តាហ៍ចុងសប្តាហ៍នៅក្នុងរយៈពេល3ខែបាទខ្ញុំចង់ឲ្យលោកជំរាបជូនទ្រុសដល់ទូរទស្សន៍ពាណិជ្ជជនតែម្ដងអំពីកម្មវិធីសំខាន់ដែលយើងបង្កើតតាមណាត់នេះបាទបាទអរគុណហើយបំណងសំខាន់មែនតើនៅក្នុងការបង្កើតសាណាត់នេះយើងមាន2សំខាន់1យើងចង់ឲ្យមានការជួយលើកកម្ពស់ជីវភាពរបស់កសិកររបស់យើងបាទចំណុចសំខាន់1សម្រាប់ប្រជាជនហើយចំណុចសំខាន់មួយទៀតសម្រាប់ប្រជាជនដូចគ្នាដដែលគឺពាក់ព័ន្ធជាមួយនឹងបលាយសុវត្ថិភាពមានន័យថាដោយសារតែយើងធ្លាប់ឮថាបលាយយើងមានបញ្ហាបាទហើយប្រជាជនគាត់យល់ថាប្រ bão កន្លែងបលាយដែលមានសុវត្ថិភាពអញ្ចឹងហើយបានជាយើងមានកម្រិតដូចផ្ដើមទៅលើការប្រៀបឲ្យមានទីតាំងលក់បលាយដែលមានសុវត្ថិភាពនេះផ្ដើមបាទហ្នឹងគឺជាបំណង2សំខាន់ប៉ុន្តែជាបំណង2ហ្នឹងកើតឡើងបានមិនមែននេះខ្ញុំតែឯងទេគឺពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រងខ្លាំងពីរដ្ឋបាលខេត្តហើយក្នុងហ្នឹងមានសភាពនិច្ចកម្មនិងមន្ត្រីកសិកម្មហើយនិងសហគមន៍និងដៃគូអង្គការផ្សេងផ្សេងទៀតដែលចង់និយាយថាបដិញ្ញាចិត្តនៅក្នុងការធ្វើកិច្ចក្នុងបាទបាទលោកបានលើកឡើងតកតងកត្តាចម្បងបំផុតគឺសវត្ថិភាពនៃសម្បត្តិជំនោចំណអាហារទាំងកសិករអ្នកលក់និងសម្រាប់អ្នកទិញយកទៅចំអិនបរិភោគជាដើមបន្លែសវត្ថិភាពនេះយើងយកពីណាមកហើយយើងធ្វើយ៉ាងម៉េចដើម្បីឲ្យអ្នកលក់ហ្នឹងគាត់ត្រូវគោរពទៅតាមស្តង់ដារបន្លែសវត្ថិភាពមកដល់ពេលនេះពាក់ព័ន្ធជាមួយនឹងការបន្លែសវត្ថិភាពដោយសារតែទីតាំងនេះខេត្តបានផ្ដល់មកឲ្យខាងសភាពនិច្ចកម្មហើយសភាពនិច្ចកម្មក៏មានការផ្ដល់មកផ្នែកមួយនៃមួយផ្នែកខ្លួនសម្រាប់សភាខ្លួនឯងមួយផ្នែកសម្រាប់មន្ត្រីកសិកម្មហើយមួយផ្នែកសម្រាប់មន្ត្រីពាណិជ្ជកម្មអញ្ចឹងកសិសហគមន៍ដែលយកមកលក់នៅនេះយើងមើលនៅក្នុងនេះមានរង្វង់ប្រហែលជា10សហគមន៍បាទនៅក្នុងហ្នឹងដែលអាចលក់នៅនេះបាននៅក្នុងហ្នឹងគឺសហគមន៍ដែលមានបន្លែសុខភាពពាក់ព័ន្ធមួយសួរថាតើសុខភាពដោយបែបណាបាទបាទការពិតយើងមានការចងក្រងសភុបតុកដែលមានការចូលរួមទសេដោយមន្ត្រីកសិកម្មអញ្ញាធរអប្សរាហើយនឹងពីអង្គការក្រេតអង្គការអគ្គិសុទ្ធយើងបានសម្របសម្រួលកិច្ចការនេះហើយយើងបានទសេសភុបតុកទៅលើពាក់ព័ន្ធមួយនឹងបន្លែសុខភាពបាទអញ្ចឹងហើយមានបាទសហគមន៍ខ្លះគាត់បាន apply ទៅលើប្រព័ន្ធហ្នឹងវិញហើយប៉ុន្តែសហគមន៍ខ្លះទៀតគាត់មានប្រព័ន្ធសុវត្ថិភាពខ្លួនឯងបាទបាទគាត់មានប្រព័ន្ធសុវត្ថិភាពខ្លួនឯងអញ្ចឹងទៅលើរឿងអស់ហ្នឹងយើងត្រូវវិនិច្ឆ័យមើលដែរទី1អ្នកដែលយើងគាត់ follow ទៅតាមហ្នឹងគាត់មានន័យថាគាត់ទៅតាមប្រព័ន្ធសុវត្ថិភាពដែរវិញហើយអីទេហើយអ្នកដែលគាត់មានប្រព័ន្ធសុវត្ថិភាពខ្លួនឯងគឺយើងត្រូវតែវិនិច្ឆ័យមើលថាប្រព័ន្ធសុវត្ថិភាពរបស់គាត់អាចទទួលយកបានអត់បាទបាទបើសិនជាប្រព័ន្ធសុវត្ថិភាពរបស់គាត់អាចទទួលយកបានហើយមានលក្ខណៈត្រឹមត្រូវដែលមានការបញ្ជាក់ពីខាងកសិកម្មថាអី
អានឹងគឺជាចំណុចសំខាន់មួយដែលយើងអាចអនុញ្ញាតបានប៉ុន្តែបំណងទីរួមរបស់យើងមែនទែនគឺយើងចង់ឲ្យស្ថិតនៅក្នុងប្រព័ន្ធមួយពីព្រោះវាងាយស្រួលនៅក្នុងការគ្រប់គ្រងបាទបាទប្រព័ន្ធសវត្ថិភាពដែលលោកលើកឡើងនេះគឺសំដៅទៅលើការដាំដុះបច្ចេកទេសនៃការដាំដុះឬក៏ការប្រើជីមានកម្រិតមែនទេលោកជំនាញបាទគឺដាំដុះទៅតាមបច្ចេកទេសមានន័យថាថ្នាំជីប្រើថ្នាំពុលក៏ប្រើដែរប៉ុន្តែវាមាននៅក្នុងកម្រិតមួយដែលច្បាប់គេអនុញ្ញាតមានន័យថាប្រសិនបើលើសអាហ្នឹងមានបញ្ហាហើយនៅក្នុងហ្នឹងគឺក្រុមដែលគាត់ធ្វើកិច្ចការហ្នឹងគាត់ត្រូវត្រួតពិនិត្យដោយខ្លួនឯងហើយត្រូវមានការត្រួតពិនិត្យដោយខាងមន្ត្រីជំនាញបន្ទាប់មកនៅលើទីផ្សារត្រូវមានខាងកម្មគ្រូគាត់នឹងត្រូវពិនិត្យម្ដងទៀតប៉ុន្តែមែនទែនទៅកិច្ចការនៅទីនេះមកដល់ពេលនេះវានៅក្នុងដំណាក់កាលមួយដែលយើងនិយាយថាសាក់ល្បងនៅឡើយទេសាក់ល្បងបាទពីព្រោះយើងកំពុងមើលវាថាតើស្ថានភាពរបស់វានឹងវាវិវត្តយ៉ាងម៉េចដូចហើយយើងនឹងចាប់ដើមកែសម្រួលវាបន្ថែមទៅទៀតបាទអានៅក្នុងរយៈពេលសាក់ល្បងយើងត្រូវកំណត់រយៈពេលប្រមាណនេះច្បាស់លាស់សម្រាប់ពីយើងគិតនៅក្នុងជំហានដំបូងយើងគិតប្រហែលជាកន្លះឆ្នាំអូបាទដើម្បីយើងមើលស្ថានភាពទីផ្សារពីដំបូងឡើយពេលដែលគាត់លក់ដំបូងឡើយអត់បានដល់10ស្តង់ទេតិចជាងហ្នឹងហើយចំនួនអ្នកទិញក៏តិចជាងហ្នឹងដែរបាទបាទប៉ុន្តែឥឡូវយើងឃើញមានការគាំទ្រច្រើនជាងហ្នឹងបាទអញ្ចឹងមិនន័យថានៅក្នុងរយៈពេល6ខែនេះជាការសាកល្បងហើយប្រព័ន្ធសុវត្ថិភាពដែលយើងកំណត់ឲ្យមានមានស្តង់ខ្លះសហគមន៍ខ្លះគាត់បានអនុវត្តឲ្យនៅសហគមន៍ដែលគាត់មាននៅប្រព័ន្ធសុវត្ថិភាពផ្ទាល់ខ្លួនតើយើងត្រូវចំបាច់រួមយ៉ាងម៉េចឲ្យគាត់គោរពទៅបានតាមលក្ខខណ្ឌប្រព័ន្ធសុវត្ថិភាពរួមគ្នាដែលយើងបានកំណត់គាត់ត្រូវផ្លាស់ប្ដូរយើងឬយើងត្រូវផ្លាស់ប្ដូរទៅឲ្យគាត់វិញចំណុចនេះយើងចង់ឲ្យគាត់ផ្លាស់ប្ដូរមកទៅតាម flow តែមួយដោយសារតែវាស្រួលនៅក្នុងកិច្ចការគ្រប់គ្រងជាងបាទហើយទីចំណុចមួយទៀតតើប្រព័ន្ធសុវត្ថិភាពរបស់គាត់ប្រើហ្នឹងគាត់មានការទទួលស្គាល់អត់បាទបាទព្រោះយើងត្រូវការប្រព័ន្ធសុវត្ថិភាពមួយដែលត្រូវមានការទទួលស្គាល់ដែរបើសិនបើប្រព័ន្ធសុវត្ថិភាពរបស់គាត់គាត់ទៅរៀបចំមែនប៉ុន្តែវាអត់មានការទទួលស្គាល់អាហ្នឹងក៏យើងអត់ទៅវិញគាត់ត្រូវតែកែសម្រួលហើយគាត់ត្រូវកែសម្រួលតាមទៀតនៅក្នុងរយៈពេលនេះក្នុងការសាក់លម្អងគឺមានប្រមាណជា10សហគមន៍ហើយគាត់បានមកដាក់ស្តង់លក់នៅផលិតផលផ្នែកបន្លែផ្លែឈើដែលគាត់មានជាដាំនោះសម្រាប់សហគមន៍ទាំង10នេះមកពីខាងណាខ្លះដែរឬមួយក៏នៅក្នុងសង្កាត់ក្បែរខាងក្រុងសៀមរាបមានឆ្ងាយមានចិត្តមានឆ្ងាយមានចិត្តនឹងមានន័យថាមានមកពីស្រុកបើគិតពីស្រុករាប់តាំងពីបទាយស្រីពួកសូត្រនិគមក្រុងសៀមរាបប្រាសាទបាគងបាទស្រុកកាលមុនដូចជាមានក្រុមខ្លះមកពីអង្គរធំហើយនឹងមានអ្នកមកពីខាងស្វាយលើដែរមានពីខាងស្វាយលើសម្រាប់ការរយៈពេលសាក់លបងដដាលនេះយើងកំណត់ទេថាត្រូវដាក់ចំនួនសហគមន៍ប្រមាណស្តង់ប្រមាណនៅទីធ្លានេះមកការពិតថាមិនកំណត់ក៏ដូចជាកំណត់ដែរដោយសារតែទំហំនៅទីតាំងនេះគឺដែលខេត្តគាត់អនុញ្ញាតហ្នឹងគឺតែ30គុណ30ទេ30គុណ30បាទ30គុណ30អញ្ចឹងយើងក៏អាចទៅលើសហ្នឹងបានទេចំណុចទី1បាទហើយចំណុចទី2មិនមែនអ្នកណាក៏អាចចូលបានដែរអ្វីដែលសំខាន់គឺពាក់ព័ន្ធមួយរឿងសុវត្ថិភាពហ្នឹងឯងបាទមិនមែនអ្នកណាក៏អាចចូលបានអញ្ចឹងបានតែយើងក្រិតក្រំខាងណាយើងរឹតបន្តឹងខាងណាមែនទេមុននឹងឲ្យចុះបញ្ជីមួយជាអ្វីដែលយើងបានគិតគូរគឺយើងត្រូវការបន្តត្រូវការបន្តបាទបាទពីព្រោះខ្ញុំអត់ចង់ឲ្យវាខូចឈ្មោះចង់ឲ្យខូចឈ្មោះចាប់ផ្ដើមដំបូងដើរយឺតបន្តិចមិនបែឲ្យវាមានតម្លៃមានគេទទួលស្គាល់ច្រើនមិនចឹងហ្នឹងគឺជារឿងពិតបច្ចុប្បន្ននេះបើយើងមើលជាក់ស្ដែងគឺមានប្រជាពលរដ្ឋដែលជាអ្នកទិញដូរហ្នឹងគាត់មកច្រើនមកទិញនៅបណ្ដាផ្សេងៗទៅតាមស្តង់ទាំងនេះប៉ុន្តែវាចេះវិញ
មានការលក់ដូរត្រឹមតែថ្ងៃសៅរ៍អាទិត្យឯចោះថ្ងៃច័ន្ទដល់ថ្ងៃសុក្រពួកគាត់ត្រូវមានជំរឹះបែបណាដែរពួកគាត់ហូបសុវត្ថិភាព2ថ្ងៃហើយហូបបន្លែដែលថាមានជាតិគីមីរហូតដល់5ថ្ងៃនោះបាទអឺក៏ប៉ុន្តែនេះវាជាការគ្រប់គ្រងមួយរបស់រដ្ឋបាលខេត្តបាទជាដីសាធារណៈហើយសម្រាប់យើងខ្ញុំដែលនៅខាងពាណិជ្ជកម្មសុភាពាណិជ្ជកម្មឬក៏ខាងកសិកម្មឬដៃគូផ្សេងទៀតគឺស្ថិតនៅក្នុងកំឡុងពេលនៃការអនុវត្តសាកល្បងមានផ្សារឯកជនចំនួនមិនតិចជាង3ផ្សារទេដែលគឺទីលក់បន្លែសុខភាពដូចគ្នាប៉ុន្តែអាហ្នឹងដូចនៅខាងស្វាយសុំដួលនៅខាង Go Market ហើយនឹងផ្សារមួយទៀតនៅខាងនោះបាទហើយក្រៅពីហ្នឹងក៏អ្នកទិញក៏អាចកម្មងគាត់បានដែរប៉ុន្តែតាក់ទងនឹងសម្រួលបោះបងយើងអត់មានបំណងនេះយើងមានបំណងចង់ឲ្យវាច្រើនជាងនេះបាទប៉ុន្តែដោយតែយើងនិយាយគ្នាមិញថាសុខចិត្តយឺតតែមិនចង់ឲ្យខូចអញ្ចឹងបើសិនវាអាចមានដំណើរការល្អមានការគ្រប់គ្រងច្រើនអញ្ចឹងយើងក៏គិតអំពីថ្ងៃផ្សេងទៀតដែរបាទបាទប៉ុន្តែសម្រាប់របស់ខ្ញុំគិតថាប្រហែលជាចំណាយពេលច្រើនជាង1ឆ្នាំច្រើនជាង1ឆ្នាំបាទពីព្រោះ6ខែយើងសាកល្បងរួចហើយយើងនៅកែសម្រួលក្រោយការកែសម្រួលរួចហើយទំមនឹង flow នឹងវាអាចចង់និយាយថាស្របគ្នាបាទហើយផុតពីនឹងបាទយើងចាប់ផ្ដើមមើលទីតាំងថ្មីបាទហើយទីតាំងថ្មីគឺពេលវេលាក៏ដូចគ្នាដែរមានន័យថាយកពេលព្រឹកបាទហើយមិនឲ្យជន់ទីតាំងទេអូអូតាក់ទងទៅនឹងការលក់លុកលើកឡើងមុននេះតែការលក់ពេលព្រឹកអញ្ចឹងមិនថាការចាប់ផ្ដើមពីម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មានដែរលោកគុំអឺកាប់ពិតចាប់ដើមពីម៉ោង7ព្រឹកម៉ោង6មុននឹងបានបណ្ដៃធំដែរប្រហែលជាប្រាប់ពេកមិនមានអ្នកទិញទេប៉ុន្តែមានស្តង់ខ្លះគាត់លក់រហូតដល់ល្ងាចបាទដោយសារតែអ្នកខ្លះប៉ុន្តែភាគច្រើនតែមកព្រឹកទេបាទប៉ុន្តែនេះខ្លះមួយចំនួនក៏លក់ដល់ល្ងាចដែរតែមកថាពីនៅថ្ងៃសៅរ៍អាទិត្យហ្នឹងគឺយើងអនុញ្ញាតឲ្យគាត់រយៈពេល1ថ្ងៃ1ថ្ងៃពេញតែម្ដងមិនចឹងស្មោះបាទបាទអឺដំណើរការនីមួយនីមួយវាច្បាស់ជាមានបញ្ហាដែលប្រឈមកើតឡើងជាមួយគ្នាសម្រាប់ការដំណើរការនៅផ្សារណាត់ដែលមានទីតាំងនៅទីសាធារណៈនេះអ្វីទៅដែលលោកសំឡឹងឃើញថាជាបញ្ហាដែលប្រឈមឯងត្រូវតែដោះស្រាយជាអតិភិបបញ្ហាទី1ដែលលោកបានដឹងឲ្យលើកវិញហ្នឹងគឺពាក់ព័ន្ធជាមួយនឹងការសម្របសម្រួលឲ្យចូលគ្នាឲ្យស្ថិតនៅក្នុងប្រព័ន្ធមួយដែលយើងអាចគ្រប់គ្រងបានទោះអាចថាខុសគ្នាទៅលើប្រព័ន្ធសុវត្ថិភាពបន្តិចប៉ុន្តែគឺស្ថិតនៅក្នុងគឺកញ្ចប់រួមមួយដែលធានាសុវត្ថិភាពបានទាំងអស់នេះគឺជាចំណុចសំខាន់ជាងគេទី1ទី2ពាក់ព័ន្ធជាមួយនឹងការរៀបចំទាំងអស់នេះយើងទុកឲ្យគាត់ដំណើរការទៅបន្តិចប៉ុន្តែយើងដូចយើងអាចមើលឃើញហ្នឹងវាមានរៀបមកមិនទាន់បានស្អាតបាទបាទអាហ្នឹងមួយការរៀបចំហ្នឹងអត់ទាន់បានស្អាតទាន់បានល្អណាការវិខ្ចប់បាទបូករួមទាំងការរៀបចំនៅក្នុងការរៀបចំហ្នឹងឧទាហរណ៍ថាគាត់ត្រូវការប្រើសម្ភារបំពាក់ឬក៏អីផ្សេងទៀតបាទរបស់ខ្លះយើងចង់ឲ្យមានការរៀបចំផ្សេងឧទាហរណ៍ថាដូចតសក់អញ្ចឹងពេលខ្លះយើងអត់ចង់ឲ្យគាត់ចំណាយពេលរើសច្រើនទេព្រោះការរើសហ្នឹងក៏វាអាចប៉ះពាល់ទៅដល់គុណភាពផលិតផលឬអីផ្សេងៗទៀតដែរអញ្ចឹងអាហ្នឹងមានន័យថាយើងត្រូវ edit វាច្រើនត្រូវកែសម្រួលវាច្រើនចំណត់ឧទាហរណ៍ដោយស្ថានភាពនេះយើងមើលជាការពិតបំណងរបស់យើងគឺអត់មានឲ្យគាត់ចតនេះអញ្ចឹងគាត់ត្រូវយើងត្រូវរៀបចំក្រុមរបស់គាត់ដែលត្រូវមានរចនាសម្ព័ន្ធតូចមួយសម្រាប់ដឹកនាំសម្រាប់កែសម្រួលផលិតមើលចំណត់ឬអីអស់ហ្នឹងព្រោះយើងបាទបាទព្រោះយើងអត់ចង់ឲ្យមានបញ្ហាណាទេបញ្ហាអនាម័យការរៀបចំស្តង់បាទបាទអញ្ចឹងខ្ញុំគិតថា6ខែហ្នឹង
ມັນជាធូរប្រហែលដែរអាចជាការស្រមើស្រមៃមួយទៅចោះដោយសារតែខេត្តសៀមរាបជាខេត្តទេសចរផងប្រវត្តិសាស្ត្របព្វធររយៈធរគឺនៅទីនេះទាំងអស់តែម្ដងអាចមានការរៀបចំស្តង់នឹងឲ្យទៅជាបែបលក្ខណៈបុរាណខ្មែរតាមទីផ្សារនៅដូចយើងមើលប្រជុំជនបែបបុរាណបានដែរឬទេអាលោកគំនិតបាទនឹងល្អគាត់ទៅគាត់ថាសំខាន់យើងត្រូវការប្រពន្ធធានសម្រាប់ការគ្រប់ពីវាសម្រាប់ការគ្រប់តោបាទបាទប៉ុណ្ណឹងទេបាទបានហ្នឹងកាន់តែល្អប៉ុន្តែក៏យើងត្រូវគិតតែបញ្ហាដោយសារយើងធ្វើច្រឡាត់អញ្ចឹងយើងគិតពីបញ្ហាហ្នឹងហើយយើងគិតអំពីការរៀបចំទុកដាក់ព្រោះធ្វើយ៉ាងម៉េចពួកគាត់រៀបនៅព្រឹកថ្ងៃសៅបាទហើយបាទល្ងាចថ្ងៃមែនតែនទៅបើយើងនិយាយពី concept មែនតែនទៅគឺត្រូវសាតែម្ដងបាទស្អីឡើងទៅរៀបទៀតបាទប៉ុន្តែអាចថាគាត់ពិបាកអញ្ចឹងទៅល្ងាចថ្ងៃអាទិត្យហ្នឹងគាត់ត្រូវទៅរើឡើងវិញហ្នឹងបាទអញ្ចឹងបញ្ហាថវិកាបញ្ហាការគ្រប់គ្រងក្នុងក្រមហើយនឹងការរៀបចំបាទបាទនេះអាចជាការយកចិត្តទុកដាក់មួយពីសំណាក់មន្ត្រីជំនាញរបស់ខេត្តសៀមរាបតរួមជាមួយនឹងការយល់ដឹងកាន់តែច្រើនពីសំណាក់ប្រជាពលរដ្ឋនៅក្នុងខេត្តសៀមរាបក៏ដូចជាភ្ញៀវទេសចរគាត់យល់អំពីតម្លៃនៃពាក្យថាសុវត្ថិភាពម្ហូបអាហារជាដើមនោះសម្រាប់មន្ត្រីផ្ទាល់រួមជាមួយនឹងការពាក់ព័ន្ធជាមួយនឹងដៃគូផ្សេងៗទៀតលោកកំលីតើមានការសម្លឹងមើលទៅលើការបង្កើតនៅផ្សារណាត់ផ្សេងៗទៀតឲ្យវាមានចរន្តមួយគេហៅថា rotate បានន័យថាពីមួយកន្លែងទៅមួយកន្លែងពីឧទាហរណ៍ថាថ្ងៃច័ន្ទទៅពុទ្ធអញ្ចឹងដែរនៅកន្លែងផ្សេងមួយទៅពុទ្ធសុខទៅកន្លែងផ្សេងមួយទៀតផ្សេងអាទិត្យមកកន្លែងទីនេះជាដើមនោះបាទក៏ពិតអត់បំណងរបស់យើងចង់ខ្លាំងមែនតើនេះមែនតើប៉ុន្តែដូចខ្ញុំបានបញ្ជាក់អញ្ចឹងយើងសុខចិត្តយឺតតិចតែយើងអត់ចង់ឲ្យមានបញ្ហាអញ្ចឹងមុននឹងយើងចេញយើងត្រូវតែប្រកាសថាអ្វីដែលយើងចេញគឺអាចធានាបានជាមួយនឹងអ្នកប្រើប្រាស់ធានាបានជាមួយនឹងរដ្ឋបាលរដ្ឋអំណាចមូលដ្ឋានបាទព្រោះយើងចង់និយាយថាពេលដែលបន្លែគាត់ទៅលក់នៅកន្លែងណាធានាបានពីសុវត្ថិភាពធានាបានពីផលប្រយោជន៍កសិកររដ្ឋបាលថ្នាក់ខេត្តក្រុងគឺមិនឈឺក្បាលមានន័យថាមិនចោលសម្រាប់ថ្ងៃមិនមានបញ្ហាឬអស់នឹងបកឲ្យបញ្ហាបាទហើយមិនតែប៉ុណ្្នឹងទេបើអាចទៅរួចយើងមានបំណងនឹងរៀបជា event ផ្សេងទៀតអាចជាបាទផ្លែឈើបាទយើងកំពុងផលិតមើលដែរតាមពិតយើងចាប់ដើមមើលតិចតាំងពីឆ្នាំមុនប៉ុន្តែគាត់ថាពេលខ្លះពេលវេលាយើងរវល់ច្រើនដែរយើងអត់បានមើលវាស្ទាន់បានមើលវាពេញដៃពេញជើងទេណាបាទបាទហើយនឹងបំណងម្ហូបអាហារបាទម្ហូបអាហារនេះបើអាចក្នុងរងរងប្រហែលជា2ឆ្នាំទៀតយើងអាចនឹងមាន event ម្ហូបអាហារនៅសៀមរាបឧទាហរណ៍ថា3ថ្ងៃហ្នឹងគឺលក់ម្ហូបអាហារខ្មែរផងបាទបាទវាអាចមាន section ខ្មែរអឺរ៉ុបឬអីចឹងទៅយើងក៏អាចគិតដែរប៉ុន្តែដូចខ្ញុំនិយាយចឹងវាត្រូវការការគ្រប់គ្រងវាត្រូវការថវិកាជាមួយគ្នាហ្នឹងខ្ញុំក៏អរគុណដល់រដ្ឋាភិបាលខេត្តដែរអាយដំបាលខេត្តអ្នកគ្រប់គ្រងខេត្តនិងដៃគូពាក់ព័ន្ធទាំងអស់ដែលមាននៅក្នុងហ្នឹងមានទីកសកម្មមួយដែរជាទស្សនវិស័យហើយក៏ជាសំណួរចុងក្រោយទៅចុះនៅទីនេះលោកបានលើកឡើងថាមិនមែនមានតែរូបភាពបែបប៉ុណ្ណឹងទេនៅពេលដែលកែសម្រួលរួចដំណើរការទៅមុខរួចនឹងអាចមានលក្ខណៈល្អប្រសើរតែចំនួនស្តង់ហើយជាមួយនឹងចំនួនមុខទំនិញផ្សេងៗដូចជាត្រីសាច់ឬមួយក៏ថាគ្រឿងអនុស្សាវរីយ៍អាចនឹងមានដាក់នៅទីនេះដែរទេក្នុងរយៈពេលថ្ងៃសៅរ៍អាទិត្យនោះបាទការពិតទៅជា concept ដើមជាគំនិតដើមរបស់យើងមិនមានការអនុញ្ញាតទៅលើត្រីសាច់ទេបាទដោយសារតែយើងនិយាយពីរឿងបន្លែហើយបើសិនជាយើងជំរុញឲ្យមានត្រីសាច់បញ្ហាគ្រប់គ្រងវានឹងមានបញ្ហា
តើសុវត្ថិភាពបែបណាយើងត្រូវយកអានឹងយកមកធ្វើការទៀតបាទប៉ុន្តែយើងអត់បានបដិសេធទាំងស្រុងប៉ុន្តែអានឹងយើងត្រូវតែយើងត្រូវគិតគូរមកចាត់បន្តិចបាទពីព្រោះអានឹងវាត្រូវការការរៀបចំថែមជំនាញលើនឹងទៀតហើយដល់ឡែករឿងសិប្បកម្មវាជាចំណុចមួយយើងគួរគិតគូរដែរប៉ុន្តែហើយយើងដើរម្ដងមួយជំហានម្ដងមួយជំហានហើយឆ្លៀតនៅឱកាសហ្នឹងក៏ខ្ញុំចង់ជូនដំណឹងដែរថាយើងនឹងមានព្រឹត្តិការណ៍បន្លែផ្លែឈើនៅថ្ងៃទី21ដល់24ខែ11ហើយនៅក្នុងព្រឹត្តិការណ៍ហ្នឹងយើងមានសិប្បកម្មដែរគឺមានសូត្រយើងដាក់សូត្រមួយផ្នែកហើយក្រៅពីហ្នឹងបន្លែពីទូទាំងប្រទេសនឹងចូលមកកាន់ទីនេះបាទបោរួមទាំងផ្លែក្រូចផ្លែអីបើនិយាយទៅរបស់ល្អៗនៅពេលហ្នឹងគឺមកហើយបាទបាទហើយយើងមានកម្មវិធីប្រកួតម្ហូបបាទតែឆ្នាំនេះដែលល្អជាងឆ្នាំមុនយើងមានធ្វើ demo ម្ហូបរបស់ស្រុកទាំង12មានន័យថាចាប់ពីឆ្នាំនេះទៅយើងនឹងកំណត់ក្នុងមួយឆ្នាំស្រុកនីមួយៗឲ្យមានមុខម្ហូបមួយចូលមកកាន់នៅខ្លៃនេះបាទសម្រាប់ឲ្យប្រជាជនមើលដើម្បីបង្ហាញថាស្រុកបរិញ្ញមានម្ហូបអីប៉ិនបាទតាមខ្ញុំប្រជុំឲ្យមុនគឺប្រទេសស្រីគាត់យកនំបញ្ចុករួចហើយបាទបាទហើយយើងមានកម្មវិធីប្រគល់ម្ហូបរបស់មហាជនហើយយើងមានកម្មវិធីសម្រាប់ឲ្យកូនសិស្សគាត់ចូលមកមើលព្រោះយើងឆ្នាំមុនយើងបានធ្វើរួចហើយគឺប្រចាំថ្ងៃគឺកូនសិស្សគាត់នឹងមកមើលហើយយើងមានការធ្វើអូឌីអិនការធ្វើបទបង្ហាញតាមស្តង់តាមក្រុមអីដូចនេះហើយឆ្នាំនេះប្រហែលជាមិនមែនតែម្ហូបទេគឺក៏តាមសហគមន៍មួយមួយទៀតពីព្រោះធម្មតានៅក្នុងវិស័យពាណិជ្ជកម្មបើសិនជាយើងមិនរំលេចគាត់ចេញទេគឺគេថាកណាដូចកណាអញ្ចឹងបន្លែដូចនេះបន្លែយើងព្យាយាមទាញគាត់ចេញដើម្បីឲ្យញ៉ៃថានេះសុខភាពអញ្ចឹងក៏ក៏ដូចគ្នាដែរហើយមែនតើខ្ញុំចង់សំណូមពរមួយទៀតទៅដល់ម្ចាស់ហាងឬក៏ស្ថានភាពធំធំប៉ុន្តែបញ្ហាពេលនេះយើងពិបាកខ្ញុំតិចយើងចង់ឲ្យគាត់ប្រើប្រាស់អង្គរដែលល្អពីព្រោះយើងប្រម៉ូទអង្គរអង្គរល្អរបស់ខ្មែរយើងដែលធ្លាប់ចិត្តជាប់លេខល្អអញ្ចឹងបណ្ដាហាងទាំងឡាយដែលលក់ឲ្យជាពិសេសពាក់ព័ន្ធមួយភ្ញៀវទេសចរគួរប្រើប្រាស់អង្គរដែលមានគុណភាពបាទអរគុណច្រើនលោកកំរីបាទអរគុណបាទទទួលសនិកជនលោកអ្នកប្រកាសជាបានទទួលជ្រាបហើយនៅអ្វីដែលលោកគឿនកំលីប្រធានមន្ទីរពាណិជ្ជកម្មខេត្តសៀមរាបបានធ្វើការលើកឡើងពាក់ព័ន្ធជាមួយនឹងការបង្កើតនៅទីធ្លាក៏ដូចជាផ្សារណាត់កសិករដែលគាត់លក់កសិផលមានសុវត្ថិភាពហើយអ្នកមកទិញកសិផលសម្រាប់យកទៅចំណីអាហារក៏មានសុវត្ថិភាពដូចគ្នានេះគឺជាគោលដៅចាំបាច់មួយដែលមន្ត្រីជំនាញជាពិសេសគឺតាមរយៈមន្ទីរពាណិជ្ជកម្មក៏បានធ្វើការផ្ដោតនិងចាប់អារម្មណ៍ខាងនោះបាទនៅក្នុងពេលនេះខ្ញុំបាទរួមជាមួយលោកកំលីសូមអរគុណនិងសូមគោរពលា